ើឡារោយកបានបានណាឡារោបានណាឡារោហ៊ុនម៉ាណែតបាទរវាងកម្ពុជាជាមួយនឹងម៉ាឡេស៊ីបាទសមាលេចេញពីម៉ាឡេស៊ីបាទចូលកញ្ញាឆេស៊ីបាទលើកទីបីអូវ៉ាទីបីនោះដាច់ណោះមែនទេបងប្អូនបាទសមាលេចេញពីផលរតនៈរបស់កម្ពុជាបាទចូលត្រកជុំស៊ីមបាទនេះលើកឲ្យស្ដាំលេខ12បាទចូលស្ដាប់ផលរតនៈណារ៉ូលើកឲ្យវឿនវាស្នាបាទសម្រាប់ទីលើកចេញគឺបាទផលរតនៈអ្នករំរងសេវាកម្មជួយរតនៈរតនៈតើចូលកញ្ញាជូស៊ីមបាទលើកឲ្យជួយកន្សែត្រូវមកចូលស្វេវ៉ាវបាទវាស្នាជាប់បានដែរស្វាពីម៉ាឡេស៊ីបាទយោចន្លោះសំណាញ់ចូលវាសង្ណាលើបានសុទ្ធតែម្ដងមកវាស្នាបារ៉ាប្រងសេវាដោយធីមីយងកម្ពុជាបន្ទុក14ទល់16ទីមេនោះដល់ធ្វើធ្វើដល់ចូលចូលធ្នោអូយបាល់នេះអាចស្ដាំនេះចេញក្រៅបាត់ទៅហើយបាល់ដៃបាល់ដៃឲ្យបាញ់ចេញបាទឥឡូវនេះយើងគិតថាមានការគ្រប់គ្រងបាល់បាល់ផ្ទះខ្លាំងមែនទែនសម្រាប់ការជួបរបស់យើងពេញស្ដារតែម្ដងម្ដងពេញតែម្ដងបាទសម្រាប់លើកអ្នកចូលធ្នោគួនមុំបាទលើកឲ្យវាសនាវាសនាបាយកាត់ទៅចូលធ្នោបុយទៀតជាប់បានស្វ័យបានពីណារ៉ូធ្នោអើយវាសនាណារ៉ូសវ័នដោយវាសនាវាសនាចេញក្រៅបាត់ហើយគាំទ្រខាងម៉ាឡេស៊ីបាទសវ័នលើពីម៉ាឡេស៊ីបញ្ចូលកញ្ញាំបាល់នេះឲ្យអូគួរមកពីលើបាល់នេះរំលងសវ័នទៅទីលឿនមេឡាយមេឡាយអូយចេញក្រៅបាទបាទសវ័នលើពីម៉ាឡេស៊ីបាទចូលណោះល្អមែនទេបាទលើកឲ្យទីពេក3ម៉ែត្របែកបាញ់បាទអូយជាប់បាញ់មែនបាញ់ទៅបាទចូលតាមដល់បាទទីពេកមកសម្រាប់លេខទី5លេខ2បាទសម្រាប់ចូលត្រង់បាទឯកែឲ្យគួនមុំឲ្យយកចូលសម្ី
ម៉ានេះធ្នាក់អើយម៉ានេះបាញ់មកចូលណារ៉ូយកបានម៉ានេះណារ៉ូជួយដល់ពេសបាល់លើអាសាទេផ្ដាច់ក៏បូនហើយមកក្រុមនេះលើអាសាទេផ្ដាច់គេលើចម្លែងទៀតហើយគេលើចម្លែងទៀតហើយលើអាសាទេដាក់ផ្ដាច់ក៏បូនត្រូវមកចាប់បានសូមចាំដល់នោះប៉ាសេផ្ដាច់មកណាប៉ាសេផ្ដាច់ប៉ាសបានលើចេញពីសុនកាណូអត់ឆ្លងសំឡាញ់ទេហើយស្មាលើចេញពីអាឈូស៊ីមកចូលធនាខេស៊ីបានលើកឲ្យគួនមុំលើបានចេញក្រៅបាត់ហើយចាំពីកូនមុំកម្ពុជាកូនមុំមកធួនធួនរ៉ាពីតមកក្រោបនេះអូយសម័យអត់បានទេតារាប្រងស្វាតដោយម៉ាឡេស៊ីបងប្អូនប្រិមិត្តទេស្វាតលេខតាំងពីកីឡាករបាទលេខ15 1ចូលកញ្ញាមជេស៊ីបានលើកឲ្យវាសនាអឺណាបាទទាំងលើទាំងក្រោមពេញតែម្ដងបាទណែស្វាលេចេញពីផលរតនៈបច្ចុប្បន្នញ៉ាំបាទណែរ៉ាពីតបាទស្វ័យអត់បានទេបាទបន្ទុកកំពុងតែដេញនេះនៅក្នុងសេតទី3បងប្អូនស្វាលេចេញពីម៉ាឡេស៊ីបច្ចុប្បន្នញ៉ាំគួនមុំបាទលើកឲ្យវាសនាទីមេរួមមកចូលតណោះបាននេះលឺអាយ៉ាយតែមានការដោះដូរកីឡាករលេខ18ចេញដាក់លេខ13ចូលធ្វើរនាំងគណៈបន្ទូកម្ពុជា21ម៉ាឡេស៊ីដល់59បាទចូលតណោះគួនមុំបានលើកឲ្យវាសនាវាសនារនសវាដោយវឿនមាសនាកម្ពុជាវាសនាធ្ងន់ធ្ងន់មកចូលតណបាននេះលើអោជូស៊ីវ៉ាវកាលាបានដល់ពីនេះណាបាទមកលើចេញពីម៉ាឡេស៊ីចូលកញ្ញាវាសនាបានលើអោនេះអាចជាប់បាំងស្វេបានមួយទៀតអាចទួតមកបាយស្រ័យ23កម្ពុជា23ម៉ាឡេស៊ី20បាទណាបាទសម្រាប់សេតទី3សេតទី3នេះមកសេតកម្ពុជាយើងឈ្នះគឺបញ្ចប់ការប្រកួតហើយបងប្អូនបាទធ្ងន់ធ្ងន់មកក្រុមនេះមកចេញក្រៅ
េញពីម៉ាឡេស៊ីបាទណាបាទបន្ទុក21ទល់នឹង23ដេញគ្នាល្អមែនទេបន្ទុកនេះគួនមុំគួនមុំជាប់បាំងស្វេបានអារ៉ូលើករ៉ាពីតផររ៉ាណាបញ្ចូលស្វេបត្រកកាយឲ្យជូស៊ីវ៉ាវដាច់ដងទៅ22ទល់23បានស្វាលើកចេញពីម៉ាឡេស៊ីបន្តសេវាទៅទៅចូលត្រាវាសនាបានលើកឲ្យគួនមកចូលស្វេអូជើងក្រោមដល់គាត់ឈូស៊ីមអាយ៉ូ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 គួនមកគួនមកមកបី4មកជប៉ុនមកបី4មកជប៉ុនសម្រាប់កម្ពុជាវ៉ាបានបាត់ជារំភើបមែនបងប្អូនអត់បាត់ជារំភើបមែនសបាយមែនរំភើបមែនហ៎បាទឥឡូវចេញពីគូនចាណារ៉ូចេញទៅបាត់ហើយគូនចាណារ៉ូហើយ23 24ចេញពីជូស៊ីមបន្ទាប់មក23 24ជូស៊ីមមកចូលត្រាជេស៊ីបានណារ៉ូលើឲ្យទីមេអូអាយអេមេស៊ីអោចាមែនទេមកសម្រាប់លទ្ធផលកម្ពុជាអោចាមែនទេមកសម្រាប់ថ្ងៃនេះបាទយើងឃើញថាកម្ពុជាទទួលជ័យជំនះលើម៉ាឡេស៊ីដោយលទ្ធផល3-0ไปเซตตนลัง0อาจารย์มาดันมาได้จากกรรมการตัวบัญชาการเลข1ในองค์การประกวดเพียรางวัลสัตย์มหาธรรมดีคนมาแน่นมาได้บ้านตัวตึกประจํานวน100เลียนเรียลมาน้องมีการทบทบ2เมเจอร์วงมาได้สําหรับการที่จะมุ่งมาออกตามดําเนินกรมมนต์แม้เป็นประเทศที่មានតែការកកលលើវិស័យកីឡាទីសម្លាញ់សម្រាប់ក្រុមតំណាងកម្ពុជារបស់យើងហើយដែរអរគុណធំបន្ថែមទៀតគឺបងប្អូនយើងតែបានមានវត្តមានចំណាយពេលវេលាបានជួយចូលរួមទស្សនានេះគឺច្រើនកកមែនតើបងប្អូននោះនៅខាងលើនោះបាទនៅខាងលើនោះក៏ធម្មតាដែរ